សួស្តីអ្នកស្ដាប់ទាំងអស់គ្នាសូមស្វាគមន៍មកកាន់កម្មវិធី podcast របស់យើងនៅថ្ងៃនេះនាងឃៀមសុជាតាពិតជាមានសេចក្តីសោមនស្សរីករាយណាស់ដែលបានត្រឡប់មកជួបបងប្អូនម្ដងទៀតជាមួយប្រធានបទដ៏មានអត្ថន័យមួយគឺដាវមួយជំហានគិតមួយជំហានបាទសួស្តីសុជាតានិងសួស្តីអ្នកស្ដាប់ទាំងអស់គ្នាខ្ញុំសារៀនបាទថ្ងៃនេះពិតជាពិសេសណាស់ដែលយើងលើកយកប្រធានបទនេះមកជជែកគ្នាព្រោះវាមើលទៅដូចជាសាមញ្ញប៉ុន្តែវាបង្កប់នូវទស្សនវិជ្ជាជីវិតយ៉ាងជ្រាលជ្រៅបំផុតពិតណាស់លោកពូនៅពេលដែលយើងនិយាយថាដាវមួយជំហានគិតមួយជំហានមនុស្សមួយចំនួនប្រហែលជាគិតថាវាជាការធ្វើការងារបែបជាតិចោលឬគ្មានគម្រោងច្បាស់លាស់តើសម្រាប់លោកពូផ្ទាល់តើពាក្យនេះមានន័យយ៉ាងណាដែរចំពោះការរស់នៅប្រចាំថ្ងៃសំណួរល្អណាស់សុជាតាតាមពិតទៅដាវមួយជំហានគិតមួយជំហានមិនមែនមានន័យថាមិនរៀបចំផែនការនោះទេប៉ុន្តែវាគឺជាសតិឬការរស់នៅក្នុងបច្ចុប្បន្នភាពវាមានន័យថាយើងផ្ដោតអារម្មណ៍ទៅលើអ្វីដែលយើងកំពុងធ្វើនៅចំពោះមុខឲ្យបានល្អបំផុតមុននឹងឈានទៅដល់ជំហានបន្តអូមានន័យថាជាការផ្ដោតលើគុណភាពនៃសកម្មភាពនីមួយៗមែនទេលោកពូមិនមែនគ្រាន់តែដាវឲ្យទៅបានទៅមុខនោះទេត្រឹមត្រូវហើយក្នុងសម័យកាលបច្ចុប្បន្នដែលគ្រប់យ៉ាងហាក់ដូចជាប្រញាប់ប្រញាល់ពេកមនុស្សយើងច្រើនតែដាវជំហានទី1ប៉ុន្តែចិត្តគិតដាវជំហានទី10បាត់ទៅហើយលទ្ធផលគឺអ្វីគឺយើងងាយនឹងចំពុកដួលឬធ្វើការងារនោះដោយខ្វះការប្រុងប្រយ័ត្នពិតមែនហើយលោកពូពេលខ្លះនាងខ្ញុំខ្លួនឯងក៏អញ្ចឹងដែរកំពុងតែញ៉ាំបាយប៉ុន្តែចិត្តគិតដល់ការងារនៅការិយាល័យដល់ពេលញ៉ាំរួចបាយជាមិនដឹងថាបាយមានរសជាតិយ៉ាងណាផងនឹងហើយគឺជាអ្វីដែលខ្ញុំចង់និយាយការគិតក្នុងពេលដើរនីមួយៗគឺដើម្បីដឹងថាជំហានដែលយើងកំពុងជាន់នេះវាមានសុវត្ថិភាពទេវាត្រឹមត្រូវទេតើវាស្របតាមគោលដៅធំរបស់យើងដែរឬទេចុះបើខ្លងករណីដែលយើងជួបឧបសគ្គនៅចំកណ្ដាលផ្លូវវិញលោកពូតើការដើរបណ្ដាលគិតបណ្ដាលនេះជួយយើងបានយ៉ាងដូចម្តេចខ្លះនៅពេលយើងជួបឧបសគ្គបើយើងគិតវែងឆ្ងាយពេករហូតដល់បារម្ភពីអ្វីដែលមិនទាន់មកដល់យើងនឹងមានអារម្មណ៍ថាខ្លាចនិងបាក់ទឹកចិត្តប៉ុន្តែបើពាក្យថាដើរមួយជំហានគិតមួយជំហានវាបង្រៀនយើងឲ្យចេះដោះស្រាយបញ្ហានៅចំពោះមុខសិនដោះស្រាយមួយរហូតដល់យើងឆ្លងផុតវាស្ដាប់ទៅហាក់ដូចជាការកាត់បន្ថយសម្ពាធផ្លូវចិត្តយ៉ាងខ្លាំងលោកពូវាដូចជាការបែងចែកគោលដៅធំឲ្យមកជាបំណែកតូចៗដែលយើងអាចគ្រប់គ្រងបានពិតប្រាកដណាស់ស្រមៃមើលសុជាតាបើយើងចង់ឡើងភ្នំខ្ពស់មួយបើយើងឈរនៅជើងភ្នំហើយសម្លឹងទៅលើកំពូលយើងប្រហែលជាហត់តាំងពីមិនតាន់ដែរប៉ុន្តែបើគិតថាខ្ញុំគ្រាន់តែដើរឲ្យបាន10ជំហានទៀតសិននោះយើងនឹងមានកម្លាំងចិត្តបន្តទៅមុខទៀតពិតជាអស្ចារ្យណាស់នេះជាយុទ្ធសាស្ត្រផ្លូវចិត្តដ៏ល្អបំផុតប៉ុន្តែលោកពូតែយើងគួរធ្វើបែបណាដើម្បីកុំឲ្យការគិតរបស់យើងក្លាយជាការរារែកឬការមិនហ៊ានសម្រេចចិត្តនេះជាចំណុចសំខាន់ការគិតនៅទីនេះមិនមែនជាការស្តាក់ស្ទើរទេប៉ុន្តែជាការវិភាគដោយបញ្ញាដើរមួយជំហានគឺសកម្មភាពគិតមួយជំហានគឺការរៀនសូត្រពីសកម្មភាពនោះធ្វើឲ្យពិនិត្យឲ្យកែសម្រួលវាមិនមែនជាការឈូនៅស្ងៀមហើយគិតនោះទេគឺដើរបណ្ដើរគិតបណ្ដើរយល់ហើយលោកពូគឺមានន័យថាសកម្មភាពនិងការត្រិះរិះត្រូវដើរទន្ទឹមគ្នាមិនមែនដើរដោយងងឹតងងល់ហើយក៏មិនមែនគិតរហូតដល់មិនព្រមដើរឆ្លាតណាស់ក្នុងអាជីវកម្មក៏ដូចគ្នាដែរយើងមិនអាចដឹងមុន 100% ថាអ្វីនឹងកើតឡើងក្នុងរយៈពេល5ឆ្នាំខាងមុខទេប៉ុន្តែយើងអាចធ្វើឲ្យថ្ងៃនេះល្អបំផុតគិតគូរពីជំហានដែលត្រូវវិនិយោគនៅថ្ងៃនេះឲ្យច្បាស់លាស់នោះហើយគឺជាគ្រឹះនៃភាពជោគជ័យលោកពូបានរំលឹកនាងឃ្យូមនៅពាក្យមួយឃ្លាថាដំណើររាប់ពាន់យោជន៍ចាប់ផ្ដើមពីជំហានដំបូងហើយបើជំហានដំបូងនីមួយៗត្រូវបានគិតគូរយ៉ាងល្អនោះដំណើរនោះនឹងកាន់តែមានន័យពិតមែនហើយក្មួយស្រីជីវិតមិនមែនជាការប្រណាំងជាមួយអ្នកដទៃដើម្បីទៅដល់ទីបញ្ចប់ឲ្យលឿនបំផុតនោះទេជីវិតគឺការដោះពិសោធន៍តាមផ្លូវការដែលយើងដើរមួយជំហានគិតមួយជំហានធ្វើឲ្យយើងមិនរំលងភាពស្រស់ស្អាតនៃជីវិតដែលនៅជុំវិញខ្លួនយើងនាងខ្ញុំមានអារម្មណ៍ថាធូរស្រាលក្នុងចិត្តណាស់បន្ទាប់ពីបានស្ដាប់ការចែករំលែករបស់លោកពូជួនកាលយើងដាក់សម្ពាធលើខ្លួនឯងខ្លាំងពេកចង់សម្រេចគ្រប់យ៉ាងក្នុងពេលតែមួយបាទក្មួយចូលធ្វើឱកាសឲ្យខ្លួនឯងបានដកដង្ហើមនិងរីករាយនឹងជំហានដែលក្មួយកំពុងដើរទោះជាជំហាននោះតូចក៏ដោយឲ្យតែវាជាជំហានដែលចេញពីការគិតនិងការតាំងចិត្តវានៅតែមានតម្លៃចាជាចុងក្រោយតើលោកពូមានពាក្យពេចន៍អ្វីបន្ថែមសម្រាប់អ្នកស្ដាប់ដែលកំពុងមានអារម្មណ៍ថាវង្វេងផ្លូវឬប្រញាប់ប្រញាល់ក្នុងជីវិតដែរឬទេខ្ញុំចង់ប្រាប់ថាកុំខ្លាចនឹងការដើរយឺតអ្វីដែលគួរខ្លាចគឺការឈរនៅស្ងៀមឬការដើរដោយគ្មានសតិចូលរៀនសង្កេតជំហានខ្លួនឯងស្ដាប់សំឡេងបេះដូងខ្លួនឯងដែលមួយជំហានគិតមួយជំហានញាក់នឹងទៅដល់គោលដៅដោយភាពរឹងមាំនិងសន្តិភាពក្នុងចិត្តពិតជាមានតម្លៃណាស់លោកពូនាងខ្ញុំជឿជាក់ថាអ្នកស្ដាប់នឹងទទួលបាននូវកម្លាំងចិត្តនិងពន្លឺថ្មីសម្រាប់ជីវិត
សូមអរគុណលោកពូសារៀនខ្លាំងណាស់សម្រាប់ការចំណាយពេលដ៏មានតម្លៃមកចូលរួមក្នុងកម្មវិធីរបស់យើងថ្ងៃនេះ បាទសូមអរគុណសុជាតាដែរដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានចែករំលែកជូនពរអ្នកស្ដាប់ទាំងអស់គ្នាដើរទៅមុខដូចជាជឿជាក់ ចាសូមអរគុណលោកពូហើយសម្រាប់លោកអ្នកស្ដាប់កុំភ្លេចតាមដានកម្មវិធីរបស់យើងនៅសប្ដាហ៍ក្រោយៗទៀតសម្រាប់ថ្ងៃនេះនាងខ្ញុំសុជាតានិងលោកពូសារឿនសូមជម្រាបលារីករាយនឹងរាល់ជំហាននៃជីវិតរបស់អ្នក